ម៉ោង12ហើយដល់ម៉ោងខទៅមីអូនហើយ ហេអើយឥឡូវសឹកពិសីខ្ចី20រៀលបានអត់សឹកពិសីទិញអនឡាញអត់មានលុយក្នុងកង់ហ៎ ធ្វើដល់សុកពិសីហើយមិនកាមេរ៉ាទូរស័ព្ទខោចុះអូនឯងសុកពិសីហ្វាគេអី ចុំថ្ងៃខ្ពស់ម៉ែហ៎ម៉ោង12ហើយដល់ម៉ោងខទៅមីអូនហើយអូយអត់កើតទេមីអូនខឹងអញឥឡូវ អូតាណាហ្នឹងមិនតាន់ស្ទងហើយផង អេស្ទូងទុកមកដុំសិនទៅអញទៅនិយាយមួយមីអូនអញសិន ជុំមែនមកអូនទៀតលុយជាងអញទៀតហ៎ កន្លែងហ្នឹងហើយអាខ្ជុកវាអត់ដឹងកុំអោយវាដឹងអាហ្នឹងអត់កើតទេ ហុយកន្លែងហ្នឹងឯងតែមកលឿនម៉ែវ៉ៃ អាឡូមីអូន ចាឡបង បាទពៅមាហើយកំពុងតែធ្វើអីងូ ញ៉ាំបាយហើយនៅ ចាបងញ៉ាំហើយហើយ តែបងដូចប្រហែលសំឡេងអូនឯងមិនទេនេះអូនឯងណាសុកពិសីមែន មិនបងឯងដឹងគេឡងខំលាក់នេះបងឯង fan អូនមែន ជួយអញថាសុកពិសីសុកពិសីមែន អូយអាប៉ោងអើយនឹងឯងធ្វើបន់អីហ៎បានសង្សារដល់សុកពិសីហ៎ មិនបាច់ស្វាយចិត្តទេ ហើយអាម៉េចបានអូនសុកពិសីមកស្រឡាញ់ហៀប៉ោងហ៎ហៀប៉ោងចាស់ហើយហ្នឹង អឺអូនសុពិសីហើយចូលចិត្តចាស់ចាស់ពួកឯងចាស់ចាស់ចេះ take care អូយត្រូវបក តែធ្វើដល់សុកពិសីហើយមិនកាមេរ៉ាទូរស័ព្ទខោចុះអូនឯងសុកពិសីហ្វាគេអី ហើយអញអូកាប់ប៉ុន្តែអូនមិនមែនសុកពិសីអ្នកចម្រៀងណាអូនណាសុកពិសីអ្នកផ្សេងប៉ុន្តែមុខមាត់អូនស្តៀងគ្នាហើយសលេងអូនស្តៀងគ្នាទៀតម៉ាច់ហេអត់ស្រឡាញ់សុកពិសីមែនហឹមសុកពិសីទៅរកអ្នកផ្សេងក៏បានដែរហឹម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  មានណាហៀស្រឡាញ់តើគ្រាន់តែលឺសំឡេងណាក៏ហៀដឹងថាសុកពិសីដែរកុំខឹងហៀណាពើមា ហេអើយឥឡូវសុកពិសីខ្ចី20រៀលបានអត់សុកពិសីទិញអនឡាញអត់មានលុយក្នុងកង់ហ៎ ហ៎20រៀល ម៉ាច់ហេអត់ចង់ឲ្យសុកពិសីមែនអត់ក៏អត់ទៅសុកពិសីទៅខ្ចីអ្នកផ្សេងក៏បានដែរដើម្បី20រៀលត្រូវធំអាខ្ជុក មានណាមានណាហៀឲ្យតើហៀឲ្យតើអឺអូនចង់បានម៉ានណាក៏ហៀឲ្យដែរហៀអ្នកមានស្រុកស្រែហ៎ឥឡូវឲ្យកង់មក ចាហេអាកង់តម្លៃហ្នឹង ចូលហើយមីអូនចូលហើយ ខេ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 ហេហេលឺអត់ហេហេលឺអត់ហេលឺអត់លឺអត់ទៅស្ទូងវិញសិនកុំឲ្យគាត់សង្ស័យ អាឡូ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 ដាច់បាតបានលុយភ្លាមដាច់ភ្លាមវៃ អឺពូពូយសច្រើនណាស់អត់តាន់ហើយណា អើយអានេះហូអញនិយាយទូរស័ព្ទមួយមីអូនអីអត់បានផងអញទៅឡើយ ហឹមខ្សែពូឯងទៅរួចវិញយកគាត់មកជួយខ្ញុំទៀត ហឹមហូអាខ្ជុកវាទៅណាមិញវាទៅជួយស្ទង់ឯងហ៎ ស្ទងស្អីពូឯងទៅបាត់គាត់ទៅបាត់ដែរហ្នឹងខ្ញុំនៅស្ទងតែឯងក្តៅចង់អាយ៉ាក្បាលហើយ អានឹងមែនណាតែអញខ្វល់ហ៎ឲ្យតែបាននិយាយមីអូនអាស្ទង់នឹងវាមិនហើយហើយទៅ ទៅទៅមកណា មិញទៅណាមិញមកវិញសុបាយអណា អាចដេញអាចដេញមិញអូ អូអាចដេញសោះដូចសុបាយចិត្តម៉េះ ហឹមតែគេបានបថោបងចេញគេស្រួលខ្លួនគេសុបាយចិត្តហ៎មកអត់លាបសាន់ស្រោមចាំខ្ញុំយកសាន់ស្រោមឲ្យលាបអាវ៉ាត់អាវ៉ាត់ញែកនឹងផឹក បងប្អូនដល់គ្នានេះគឺជាកាហ្វេសម្រក់រៀងរបស់ brand ហងគឺថាល្អមែនតើសម្រាប់អ្នកគេដែលចង់ស្រក់គីឡូចង់បានរៀងស្វែលស្អាតគឺថាត្រូវប៉កហ្មងដោយសារតែនៅក្នុងកាហ្វេហងមានសារធាតុល្អល្អមែនតើអញ្ចឹងអត់មានប៉ះពាល់ដល់សុខភាពអីទេញ៉ាំមករៀងស្អាតសំខាន់ណាស់តម្លៃធូរថ្លៃទៀតហើយពេលដែលយើងញ៉ាំគឺថាយើងញ៉ាំមុនបាយអ្នកទាំងអស់គ្នាញ៉ាំមកក៏ជាអ្នកញ៉ាំផ្ទាល់ដែរហើយបើបងប្អូនទាំងអស់គ្នាចង់បានកាហ្វេហងអាចទៅរកទិញក្នុងផ្សារក៏បានទិញតាម page ក៏បានដែរយើងញ៉ាំមួយថ្ងៃពីរដងញ៉ាំមុនបាយទៅគឺថាញ៉ាំយូរៗទៅរៀងស្វែលឯងហ្មង។